សួស្តីអ្នកគ្នាជួបជាមួយនឹងខ្ញុំទៀតហើយ GC Gaming ទិញយប់ម៉ាន់ នឹងនេះគឺខ្ញុំនឹងមកនិយាយអំពីអាចកំបាំងនៅក្នុង game Sakura School អញ្ចឹងទៅអ្នកគ្នាហើយអមខ្ញុំមកនិយាយហ្នឹងខ្ញុំឃើញវីដេអូបើអ្នកគ្នារបស់អ្នកគ្នាឆ្ងល់អាចសួរខ្ញុំបានចឹងទៅអ្នកគ្នាខ្ញុំលេង Sakura នឹងយូរទៀតហើយហើយខ្ញុំមិនកំបាំងដូចខ្ញុំនិយាយលើ screenshot ចឹងខ្ញុំនិយាយ តែខ្ញុំទៅអ្នកគ្នាអ្នកគ្នាច្បាច់ឆ្ងល់ថាអមទស្សនយើងគុំចលេងហ្នឹងគឺមានឈ្មោះអីនាងគឺមានឈ្មោះថារីណាថាម៉ាគីយ៉ាធីរ៉ាធីណាថាម៉ាគីពេលអ្នកគ្នាអមទៅពេលអ្នកគ្នាតែញ៉ាំសមនផាអ្នកគ្នានឹងអមឃើញអាមួយនេះមិនអត់ពេលអ្នកគ្នាចុចទៅ3ដក1ហើយពេលអ្នកគ្នាទៅទី3ដក1អំពីទី3ដក1អ្នកគ្នាបើជាអត់ឃើញសោះវិញអឹមសោះនោះណាសោះតែខ្ញុំសម្រាប់ថាចឹងទៅអ្នកគ្នាខ្ញុំសម្រាប់ថាគឺមានម៉ោងរៀនរបស់គេចឹងទៅអ្នកគ្នាពេលអ្នកគ្នាមកមាននេះមានកន្លែងនេះមាននឹងអឺនិយាយឡើងនិយាយថាចេះតងត្រូវការអមឈី3នាទីបើលើចុះគាត់អីដែរអញ្ចឹងអ្នកគ្នាពេលអ្នកគ្នាខែបាត់លើមកនិយាយហ្នឹងអឹមហ្នឹងអឹមហ្នឹងក៏និយាយថាសុំតម្លៃប្រាក់ខែតិចមកចាអញ្ចឹងណាខ្ញុំមិនដឹងថាគាត់ជាអ្នកគេអញ្ចឹងអ្នកគ្នាពេលអ្នកគ្នាមកចុងនិយាយហ្នឹងនិយាយហ្នឹងអឺម៉ែថាអឹមជានឹងអត់អស់លុយទេគាត់ទីចង់មកគាត់និយាយគាត់ខ្ញុំនិយាយខំអត់ដឹង គាត់ចង់ចង់និយាយថាពេលអ្នកនេះឲ្យខាត់បាត់លើទៅអឹមហ្វេនេះក៏មិននិយាយថាអឹមខាត់បាត់លើហ្នឹងអឹមត្រូវតែសាងសង់សាងសង់កន្លែងថ្មីចឹងតែមានអឹមអ្នកមកលេងឯងចឹងអ្នកគ្នាពេលអ្នកគ្នាមកស្លាយអ្នកគ្នាឃើញតាមមួយហេឡើងចុះឡើងចុះឡើងចុះឡើងអ្នកគ្នាព្រោះអត់ជាគិតថាគាត់ហ្នឹងគឺជាហើយគាត់មិនជាអញ្ចឹងមកស្រាយថាគាត់នឹងមិនមែនអមជាមនុស្សស្លានៅក្នុងគេនឹងទេអ្នកគ្នាចឹងអ្នកគ្នាពេលអ្នកគ្នាមកផាទីមួយដល់អ្នកគ្នានឹងឃើញយ៉ាងហ្នឹងយ៉ាងហ្នឹងមានអមមានឈ្មោះថា Maki Hero Hiroyama ចឹង Maki Hiroyama ចឹងទៅអ្នកគ្នាហើយអមម៉ាគីម៉ាគីហ្នឹងគឺគាត់មានម្ដាយគាត់ណាអ្នកគ្នាម្ដាយគាត់ក៏បានចាក់សម្រាប់ប្តីគាត់ចឹងទៅណាគ្នាចឹងគេប្រកាសស្វែងរកគាត់យាអ្នកគ្នាតាមម្ដាយគាត់ហ្នឹងចាក់សម្រាប់ប្តីរបស់គាត់ហើយទៅអមគេតាមចាប់គាត់ប្រចាំអង្គទៀតយ៉ាគ្នាអមគាត់ជាឃើញអាមួយនេះមែនអ្នកគ្នាអ្នកគ្នានេះមួយហ្នឹងគឺអមវាប្លន់នៅហាងម៉ាតកមកកន្លែងណាតែគេចាំចាប់ឥឡូវវាគេចបាត់ហើយអ្នកគ្នាសាហាវអ្នកគ្នាអ្នកគ្នាច្បាស់ស្គាល់ហើយអង្គក្មេងហ្នឹងមានឈ្មោះថាយូយូដាយូតាកូនហ្នឹងមានឈ្មោះថាយូយូតាហើយបើកូនកូនស្រីវិញក៏កូនស្រីនឹងវិញមានឈ្មោះថាមីអូហើយអមនៅមកហើយនេះគឺជាអមឡានរបស់ម៉ាក់ប៉ាមីអូហើយនឹងប៉ាគាត់ទាំងពីរអញ្ចឹងទៅអ្នកគ្នាគ្នាបើស្គាល់និយាយនេះមានអ្នកគ្នានិយាយនឹងមានឈ្មោះថាអឺ Kazui ហើយនឹងអាប្រុសម្នាក់នេះគាត់ឈ្មោះ Kuzuo អ្នកគ្នាគាត់ជាបងប្អូនគ្នាអញ្ចឹងចាំអមរឿងក្នុង game Sakura School ខ្ញុំប៉ុណ្ណឹងជម្រាបលា bye bye.